និយាយថាឧទាហរណ៍អ្នកនៅផ្សារត្រីចោះនៅផ្សារបន្លែនៅហាងកាហ្វេនៅឡានក្រុងឬនៅពេលជិះយន្តហោះចោះមានសម្លេងនន់ខ្លាំងម៉ាស៊ីនប្លង់សម្លេងអ្នកនិយាយពីរឿងអប្រយោជន៍ច្រើនឬជាសម្លេងដែលអ្នកមិនចង់ស្ដាប់បើសិនជាអ្នកកំពុងសប្បាយចិត្តមិនអីទេតែសាកថាអ្នកកំពុងស្មុគស្មាញអ្នកសែតនឹងត្រូវការពេលតែឯងត្រូវការចាក់ចេញពីបរិយាកាសដែលអ្នកមិនចង់នៅដែលត្រូវជាអ្នកមិនចង់លឺនឹងហើយវាជាពេលដែលអ្នកអាចទាញរបស់មួយមកដាក់ត្រជាហេសុស្ដីអ្នកទាំងអស់គ្នាខ្ញុំបាទចនសីកាសខ្លុំនេះជាកាសដែលខ្ញុំប្រើប្រចាំថ្ងៃសម្រាប់កាត់វីដេអូនិងកំសាន្តវាចេញលក់យូរដែរយ៉ាងណាក៏ដោយយូរគ្រាន់បើជាងអត់ហើយថ្ងៃនេះខ្ញុំនឹងចែករំលែកបទពិសោធន៍របស់ខ្ញុំទៅដល់អ្នកទាំងអស់គ្នាខ្ញុំនឹងប្រាប់ពីមូលហេតុថាហេតុអីបានជាខ្ញុំចូលចិត្តកាសនេះអញ្ចឹងឆ្នាំថ្មីនេះស្ងាត់ស្ងាត់ដូចរាល់ឆ្នាំផ្លូវស្ងាត់សំឡេងក៏មិនរំខានប៉ុន្មានដែរតែថ្ងៃធម្មតាគឺវល់តែម្ដងសម្រាប់ខ្ញុំខ្ញុំចូលចិត្តស្ងប់ស្ងាត់ខ្ញុំចូលចិត្តភាពនៅតែឯងពេលបំពេញការងារវាធ្វើឲ្យអារម្មណ៍មូលបញ្ចប់ការងារបានលឿនអញ្ចឹងបានជាភាកច្រើនខ្ញុំមិនសូវលេចមុខនៅខាងក្រៅប៉ុន្មានទេដោយអ្នកទាំងអស់គ្នាដឹងស្រាប់ហើយថាការងារខ្ញុំនេះគឺត្រូវចំណាយពេលនៅក្នុងស្ទូឌីយោពេញទៅលើការកាត់ទៅលើការថតទៅលើការគ្រប់គ្រងនិងបង្កើតបន្ថែមដូច្នេះខ្ញុំជ្រើសរើសយកកាសូនីចំនួនថ្មីមកប្រើដោយសារបើទោះបីជាខ្ញុំនៅម្ដុំអ្នកជិតខាងដែលពោពេញដោយភាពស្រឡាញ់ចូលចិត្តគ្នាខ្លាំងមែនដូច្នេះហើយទៅខ្ញុំត្រូវការអ្វីដែលធ្វើឲ្យខ្ញុំនៅកន្លែងផ្សេងខ្ញុំនៅទីនេះតែចិត្តខ្ញុំមិននៅទីនេះស្ដាប់មកទៅដោយសូនីបងលួយឲ្យខ្ញុំនិយាយអញ្ចឹងវាដូចជាការផ្សព្វផ្សាយពាណិជ្ជកម្មដែរតែហេសូនីលើកនេះខ្ញុំធ្វើឲ្យ free ទាំងសប្បាយចិត្តទៅលើឈ្មោះកាសនេះស្ដាប់ទៅក្រូចឆ្មាបន្តិចវារៀងវែងពេកនិងពិបាកចាំគេដាក់ឈ្មោះវាស្ទើរតែដោយលេខកូដ Terminator ហើយតែខ្ញុំហៅវាថា M3 ចុះដើម្បីកុំឲ្យវែងឆ្ងាយឈ្មោះពេញវា Sony WH-1000XM3 យ៉ាវែងមែនតើវាល្អដែល Sony បន្ថែមកាបូបគុណភាពខ្ពស់មួយមកក្នុងប្រអប់ស្រាប់ជាមួយដោយកាស 3.5 mm ដល់ adapter aux ក្បាល2និងខ្សែ USB-C Hi yes យើងអាចសាកវាវិញដោយប្រើ USB-C មិនដូចកាស Boss ឬកាស Wireless មួយចំនួននោះទេសម្រាប់ទំនួនកាសនេះស្រាលល្អយើងមិនមានអារម្មណ៍ថាធ្ងន់ក្បាលនៅពេលប្រើជាប់3ទៅ4ម៉ោងឡើយគុណភាពផលិតក៏ធ្ងន់ខ្លាំងដែរវាមិនងាយបាក់ឬវាចស្រួលនោះទេដោយសារវាប្រើជាប់ស្វិតដែលមានសាច់ទន់អាចពត់ទៅមកបានដោយនេះទៅលើរចនាបថវាគឺសាមញ្ញមែនទែនតែមិនឆាប់សាំភ្នែកនិងអាចរស់បានច្រើនចំនួនទៅមុខវាមានប៊ូតុង2មួយជាមុខងារ Power ឬ Bluetooth រីឯមួយទៀតជា Ambient Mode ឬ Google Assistant នៅសងខាងវារំលេច logo Sony ពណ៌ទឹកមាសបែបផុសសងខាងពីរខាងលើទៀតជា model សម្គាល់ហើយយើងក៏អាចសរេចំងាយដងកាសឲ្យស្របទៅនឹងទំហំក្បាលរបស់យើងបានទាញវាទៅមកក៏លាន់សម្លេងខ្លឹកយ៉ាងលយនិងមានកម្លាំងកន្ត្រាក់បែបរឹងមាំដែរទំនេរអាចទាញលេងបានអ្វីដែលខ្ញុំកាន់តែពេញចិត្តបន្ថែមគឺថ្មវាថ្មវាកាន់ដល់20ម៉ោងជាងសម្រាប់ការប្រើប្រចាំថ្ងៃហើយវាក៏សាកចូលបានលឿនដែរសាក់10នាទីប្រើបានដល់ទៅ5ម៉ោង Sony ក៏ដាក់ឲ្យទាញយកកម្មវិធី headphone មកប្រើបន្ថែមដែរទាំង iOS និង Android យើងអាចគ្រប់គ្រងលើប្រភេទសំឡេងគុណភាពសំឡេងមើលភាគរយថ្មនិងកំណត់រយៈពេលឲ្យវាសម្រាប់ជាដើមសារធំបំផុតដែលធ្វើឲ្យ M3 នេះទទួលបានគេឈ្មោះខ្លាំងបំផុតនោះគឺគុណភាពសំឡេងនិងប្រព័ន្ធបន្សាបសំឡេងពីខាងក្រៅរបស់វានេះឯងវាបំពាក់ processor ថ្មី Qn1 ដែល Sony ហៅថា HD Noise Cancelling សម្រាប់អ្នកដែលបានប្រើហើយប្រកាសជាយល់តែសម្រាប់អ្នកមិនទាន់ដឹងគឺថានៅពេលដែលយើងពាក់វាលើត្រចៀកភ្លាមវានឹងជួយទប់សំឡេងពីខាងក្រៅដូចជាយានយន្តឬសំឡេងខ្ទរផ្សេងៗមិនឲ្យចូលរំខានដល់ត្រចៀកយើងទេវាផ្ដល់បទពិសោធន៍ដូចជាយើងនៅក្នុងស្ទូឌីយោថតសំឡេងអញ្ចឹងមិនមែនថាវាងំចិត្តឆឹង 100% ទេនៅពេលមិនទាន់លេងតន្ត្រីវានៅតែមានសំឡេងស្រាលពីខាងក្រៅខ្លះសឹងតែមិនចាប់អារម្មណ៍ឡើយតែនៅពេលមើលរឿងឬ play បទចម្រៀងនឹងហើយវាជាពេលដែលវេទមន្តបញ្ចេញវាស្ងាត់ជ្រាបនៅបរិយាកាសខាងក្រៅហើយអ្វីដែលយើងឮគឺជាអ្វីដែលទះចេញពីបាសសងខាងត្រជាតែប៉ុណ្ណោះវាលន់រំដំមែនតើអ្នកខ្លះប្រកាសជាឆ្ងល់ថាអូបើវាលន់អញ្ចឹងតើធ្វើយ៉ាងម៉េចទើបដឹងថាអ្នកមកនិយាយមកយើងភ្លាមនិយាយពីអ្វីនោះត្រូវដោះចេញមែនទេយើងគ្រាន់តែយកដៃដាក់លើផ្នែកខាងស្ដាំទៅវានឹងបើករន្ធសំឡេងឲ្យស្រូបនៅអ្វីដែលកើតឡើងនៅខាងក្រៅឲ្យយើងឮហើយបន្ទះនេះក៏ដើរតួជាផ្ទៃគ្រប់គ្រងដែរប៉ះកណ្ដាល2ដងស្កប់ឬ play
អូចុះក្រោមឡើងលើដើម្បីបន្ថយដំឡើងសម្លេងនិងក្រវាវាទៅមកថយក្រោយសម្រាប់រំលងបទចម្រៀងដំបងវារៀងច្រឡំមិនសូវត្រូវតែប្រើមួយសន្ទុះធំទៅអ្នកប្រកាសជាសមហើយជាពិសេសវាមាន NFC មកស្រាប់អញ្ចឹងដាក់ស្មាតហ្វូន Android ដែរដូចនេះយើងអាចដាក់ទូរស័ព្ទចោលបាននិងអាចនិយាយប្រើ Google ឲ្យអានសារឬសួរចម្លើយតាមកាសនេះបានការលើកនិយាយសន្ទនាតាមនេះមិនអីទេវាគ្រាន់បើអាចប្រើការបានគ្រាន់តែមិនល្អគ្រប់គ្រាន់ដោយ AirPods ឬការប្រើតាមកាស Bluetooth តូចៗមួយចំនួនឡើយអ្វីដែលជាចំណុចខ្សោយរបស់អំបីនោះគឺថានៅពេលដកចេញវាមិនអូតូស្កប់ទេនិងបន្តលេងដដែលហើយវាអាចភ្ជាប់ឧបករណ៍ម្ដងបានតែមួយប៉ុណ្ណោះមិនអាចភ្ជាប់ម្ដងពីរឬបីរួចអាចទៅកាន់ ខ្ញុំចូលចិត្តការក្លុបនេះវាប្រសើរជាងចំនួនមុននិងប្រសើរជាងការក្លុបជាច្រើនដែលខ្ញុំធ្លាប់បានសាកវាស្រាលរលកសេវាវិទ្យាវាលាន់សម្លេងធ្ងន់ល្អរូបរាងវាក៏សាមញ្ញដែរថ្មក៏កិននិងមាន Google Assistant ភ្ជាប់មកស្រាប់ហើយជាពិសេសគឺការបន្សាប់សម្លេងរំខានរបស់វានេះឯងបើសិនជាអ្នកចូលចិត្តធ្វើដំណើរឆ្ងាយចំណាយពេលជិះឡានច្រើនយន្តហោះច្រើនឬនៅជិតកន្លែងដែលមានសម្លេងថ្លង់ហើយត្រូវការទស្សនាភាពយន្តដោយស្ងប់ចិត្តនិងស្ដាប
ថ្លៃមួយចំនួនដែរអញ្ចឹងនេះជាកាសដែលកាត់សំឡេងបានយ៉ាងល្អបំផុតជោគជ័យពីមុខជំនួយជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវេលាផ្លាស់មុខថ្មីរបស់បុរីពេញហួតបុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ